រឿងបំណងល្អរបស់ម៉ាក់កាលពីព្រេងនាយមានគ្រួសារតូចមួយរស់នៅក្នុងភូមិដ៏ស្រស់ស្អាតមួយកន្លែងគ្រួសារនេះមានសមាជិក4នាក់ឪពុកម្ដាយនិងកូនស្រីដ៏ស្រស់ស្អាត2នាក់ពួកគេរស់នៅដោយសាមញ្ញរៀងរាល់ថ្ងៃក្រោយពេលចេញពីសាលាម្ដាយតែងតែស្នើឲ្យកូនស្រីបងជួយធ្វើការងារដូចជាបោសសម្អាតផ្ទះចម្អិនអាហារនិងបោសសម្លៀកបំពាក់ជាដើមព្រោះតែម្ដាយមានបំណងចង់បណ្ដុះបណ្ដាលឲ្យកូនស្រីមានទំនួលខុសត្រូវនិងមានជំនាញក្នុងការដោះស្រាយបញ្ហាជីវិតរស់នៅប្រចាំថ្ងៃប៉ុន្តែបំណងល្អមួយនេះត្រូវបានយល់ច្រឡំแล้วសារតែកូននៅក្មេងខ្ចីមិនទាន់ចេះគិតគូរវែងឆ្ងាយនាងតែងតែលួចអត់ចិត្តថាម្ដាយដាក់បន្ទុកលើនាងច្រើនប៉ុន្តែទោះជាមានការយល់ច្រឡំនៅក្នុងចិត្តក៏ដោយក៏នាងមិនដែលបដិសេធក្នុងការធ្វើការងារទាំងនោះឡើយទោះបីជានាងរវល់ជួយការងារផ្ទះក៏នាងមិនដែលបោះបង់ចោលការរៀនសូត្រនោះដែរនៅសាលានាងគឺជាសិស្សគំរូមួយរូបប្រចាំថ្នាក់រៀនរបស់នាងយប់មួយកូនស្រីច្បងបានអង្គុយធ្វើទឹកមុខសោកសៅតែម្នាក់ឯងម្ដាយឃើញដូចនោះក៏ដានមកអង្គុយជិតរួចលួនលោមនិងលើកទឹកចិត្តកូនហើយក៏បានពន្យល់ពីគោលបំណងរបស់ខ្លួនឲ្យកូនយល់កូនត្រូវចាំថាចំណេះដឹងគឺជាទ្រព្យដែលមិនអាចកាត់ថ្លៃបានការលូតដំនិងការបណ្ដុះបណ្ដាលរបស់ម៉ាក់ប្រចង់ឲ្យកូនរឹងមាំនិងមានភាពម្ចាស់ការលើខ្លួនឯង14ឆ្នាំកន្លងផុតទេដោយសារតែការលូតដំនិងការបង្ហាត់បង្រៀនរបស់ម្ដាយនាងក៏បានក្លាយជាចុងភៅម្ហូបដ៏ល្បីមួយរូបក្នុងវ័យ24ឆ្នាំនាងបានបើកអាហារដ្ឋានមួយកន្លែងដោយជោគជ័យនិងមានភ្ញៀវគាំទ្រច្រើនសន្ធឹកសន្ធាប់រឿងនេះចង់បង្ហាញថាឪពុកម្ដាយគ្រប់រូបស្រឡាញ់កូនស្មើជីវិតហើយក្តីស្រឡាញ់ពិតប្រាកដមិនមែនស្ថិតនៅលើការថ្នាក់ថ្នមតែមួយមុខនោះទេប៉ុន្តែជាការបណ្ដុះបណ្ដាលចំណេះដឹងនិងជំនាញជាក់ស្ដែងដល់កូនដើម្បីឲ្យកូនទុកជាទ្រព្យជាប់ខ្លួនខ្ញុំធ្លាប់តូចចិត្តហើយគិតថាម្ដាយមិនស្រឡាញ់ខ្ញុំព្រោះគាត់មិនដែលថ្នមខ្ញុំឡើយមកដល់ថ្ងៃនេះតើខ្ញុំយល់ច្បាស់ថាការលូតដុំរបស់ម៉ាក់គឺជាគ្រឹះដ៏រឹងមាំមួយសម្រាប់ជីវិតខ្ញុំអរគុណម៉ាក់និងប៉ា